Washington DC នៅថ្ងៃអង្គារទី12ខែមិថុនាពុទ្ធសករាជ2៦គ្រិស្តសករាជ2012យើងខ្ញុំសូមអញ្ជើញលោកលោកស្រីអ្នកនាងកញ្ញានិងបងប្អូនជួមជាតិទៅចូលរួមនៅក្នុងការប្រមូលផ្តុំគ្នានៅឯក្រសួងការបរទេសសហរដ្ឋអាមេរិកដើម្បីតស៊ូមតិជំទាស់ទៅនឹងស្ថានភាពដ៏មហាគ្រោះថ្នាក់លើលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅប្រទេសកម្ពុជា សិក្ដីឈឺចាប់នឹងទុក្ខវេទនារបស់ប្រជារាស្ត្រជាច្រើនលើលោកពិសេសស្ត្រីនិងកុមារបាតុកម្មនិងប្រព្រឹត្តទៅនៅថ្ងៃអង្គារទី12ខែមិថុនាពុទ្ធសករាជ2៦គ្រិស្តសករាជ2012វេលាម៉ោង 9:30នាទីព្រឹករហូតដល់ម៉ោង 1:30នាទីរសៀលនៅផ្លូវលេខ 2022 C Street Northwest នៅចន្លោះវិថីលេខ22និងវិថីលេខ23 Northwest រដ្ឋធានី Washington DC លេខតំបន់ 2030រាជរដ្ឋាភិបាលកម្ពុជាធ្វើដំណើរមកដល់ថ្នល់បំបែកហើយក្នុងវិស័យប្រជាធិបតេយ្យនិងរដ្ឋាភិបាលនេះកំពុងឆ្ពោះទៅរកប្រព័ន្ធផ្ដាច់ការប្រសិនបើយើងបរាជ័យក្នុងការតស៊ូទាមទារឲ្យមានការគោរពសិទ្ធិមនុស្សការបញ្ឈប់ការកាប់សម្លាប់ក្នុងបញ្ហានយោបាយការបំបាត់អំពើពុករលួយការបំបាត់បពុនិយមនិងវប្បធម៌និទណ្ឌភាព ទាមទារដោះលែងអ្នកភូមិបង្កកទាំង15នាក់ឲ្យមានសិទ្ធិសេរីភាពឡើងវិញនិងបញ្ហាមិនគោរពកិច្ចព្រមព្រៀងអន្តរជាតិទីក្រុងប៉ារីគ.ស.1991ស្ដីពីកម្ពុជាក៏នឹងលើកយកមកដែរសូមរំលឹកថារដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជា Hor Nam Hong នឹងអញ្ជើញទៅចូលរួមប្រជុំជាមួយរដ្ឋមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិក Hillary Clinton ស្របពេលនោះដែរ ព្រះរាជាណាចក្រកម្ពុជាយោងតាមមាត្រា31នៃរដ្ឋធម្មនុញ្ញទទួលស្គាល់និងគោរពសិទ្ធិមនុស្សដោយមានចែងក្នុងធម្មនុញ្ញនៃអង្គការសហប្រជាជាតិសេចក្តីប្រកាសជាសកលស្តីពីសិទ្ធិមនុស្សនិងកតិកាសញ្ញាព្រមទាំងអនុសញ្ញាទាំងឡាយទាក់ទងទៅនឹងសិទ្ធិមនុស្សសិទ្ធិនារីនិងសិទ្ធិកុមារហើយនឹងយោងមាត្រា32ទោសប្រហារជីវិតមិនត្រូវឲ្យមានឡើយ សម្រាប់ព័ត៌មានបន្ថែមសូមអរលោកលោកស្រីអ្នកនាងកញ្ញានិងបងប្អូនជួមជាតិអញ្ជើញធ្វើការតេតតងទៅលោកឌួងម៉ៃគលតាមរយៈទូរស័ព្ទលេខ203 220 7៧៧៧លោកកុចចាន់លី 303 303 0787 លោកអោកមុនថា 703 447 0644 ឬលោកយ៉ាប់ទុង 703 675 3997